ខ្ញុំនៅប្រទេសអូស្ត្រាលីក៏ប៉ុន្តែបងប្អូននឹងនៅតែបន្តបេសកកម្មនៅក្នុងសប្តាហ៍នេះគឺពុំមានវត្តមានរបស់បងណាណានៅក្នុងបន្ទប់ពណ៌បៃតងរបស់យើងទេដោយសារតែនៅពេលនេះគឺគាត់នៅឯប្រទេសអូស្ត្រាលីនៅឡើយប៉ុន្តែទោះជាយ៉ាងណាក្រុមការងាររបស់យើងនៅតែបន្តការងារជាធម្មតាមែនអត់ទាំងអស់គ្នាចា៎ហើយដល់ឡើយនៅក្នុងសប្តាហ៍នេះយើងនឹងលើកយកនៅប្រធានបទចំនួន 3យកមកជម្រាបជូនលោកអ្នកសប្តាហ៍នេះខ្ញុំនៅប្រទេសអូស្ត្រាលីក៏ប៉ុន្តែបងប្អូននឹងនៅតែបន្តបេសកកម្មស្វែងរកគំនិតផ្តួចផ្តើមឆ្នៃប្រឌិតបៃតងនៅក្នុងប្រទេសយើង Ezun និង Daffy នឹងស្វែងយល់ពីវិធីសាស្ត្រដែលអាចកែលម្អការដឹកជញ្ជូនសាធារណៈនៅភ្នំពេញឲ្យបានប្រសើរជាងមុន Sopheak និង Daffy នឹងប្រាប់ទស្សនិកជនពីការអភិវឌ្ឍនៃអេកូទេសចរណ៍នៅកម្ពុជា គេទាំងពីរនាក់នឹងនាំទស្សនិកជនទៅកាន់ខេត្តព្រះវិហារជាទីជម្រករបស់សត្វត្រយងយក្ស ចុងបញ្ចប់ពួកគេនឹងពិភាក្សាគ្នាបញ្ហាទាក់ទងទៅនឹងការប្រើប្រាស់ទឹកស្អាត Borem និង Sopheak នឹងទៅទស្សនាភូមិតូចមួយនៅជនបទជាទីដែលអង្គការក្រៅរដ្ឋាភិបាលបានជួយអភិវឌ្ឍកម្មវិធីអស្ចារ្យមួយសម្រាប់សហគមន៍ទាំងមូល មែនទេបងណាស់ខ្ញុំមិនសេកខ្ញុំហ្នឹងហើយគាត់ថាមិនខ្លះចាំផ្លែចាំបងគណិតចូលទៅទូទុំមើលណាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះបងកំពុងតែនៅក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីអ្នកសង្ឃឹមថាបងអត់នៅកន្លងធ្វើការធម្មតាដែរណា ដែលបានឃើញហើយថាបងប្អូនដែលស្ថិតនៅក្នុងរົດភ្លើងមួយដែលកំពុងតែធ្វើដំណើរពីតំបន់មួយឈ្មោះថាតំបន់ស្ព្រីងវែលនៅទីនេះមានប្រជាពលរដ្ឋខ្មែរនៅច្រើនហើយកំពុងតែធ្វើដំណើរទៅកាន់ទីប្រជុំជននៅក្នុងទីក្រុងមែលប៊នមែលប៊នគឺជាទីក្រុងស្អាតឆើតឆាយហើយបរិស្ថានស្អាតមែនទែនហើយមែលប៊នក៏មានមហិច្ឆតានៅក្នុងការខ្លាយទៅជាទីក្រុងមួយដែលមានចេរភាពផ្នែកបរិស្ថានបំផុតនៅទូទាំងពិភពលោកហើយគោលបំណងដែលសំខាន់នោះគឺម
dương ở trong bệnh miền lan to luôn mà tốt to luôn của bạn này dương ai vừa đồng nào bạn ta nội dạng số bài sát thiên nát miền đôi chia tiếp lớp rồi dương bạn khơi gì lời ní hồi nào miền mùi tiếng nó cứ được dương còn sát thiên nát hai con cùng long bay được bao mình nơi ní á bao cho dương từng ở kia sát từ xa chiều mơ mơ bố bông đăng thanh được sọc mai dương rồi dương còn sát thiên nát có chỉ miền này còn mình ta còn miền cao là u được toàn tràn được lắm bao cho từng ở kia sát xa bay dương mơ thật tá dương cu mơ tại thừa với bạn khác rồi bay thừa ở một số bài thừa được nát sát thiên nát được không thì con long bay can tại bà sát này bom hẹn chị mèo muốn chim tàu bóng cho dù tàu mà tàu đi cái này à lấy cái mới khỏi dương từng ao khnem nẹm nẹm nó mà tàu mà nẹm mà khương mà nẹm mà khương hai cho nẹm đợt tây tiền nẹm khla miên lan nẹm khla miên mà tàu hay đằng ở tha à tra chỉ cho nó không đi thành đi không pin được bao dương á miên tập pi liền nẹm hay mà tàu á mà liền cương ngày ô làm việc cả đám mà được thế nữa hay ở rồi chôn với nhá bay sàn cương ồ chắc mà sẽ trả lại cho rồi ngay nữa hay ở bà tam này trong đắng á nơi thì công phong phanh dương nó cứ sự ba cam ở rồi chúng công sa thiên nắng miền tây bay sai nè hay giờ chấm po rồi chúng công miền trung tây hà sập cường tây bắc nọ hay giờ po quạt nó cứ ai từ tua giờ sự ba cam nó cứ ban trung tây bẩm bờ pon nè không một ngày đâu tầm ba pon nè à tra nắng tia ba bật thiệp từ nắng ti công là tây nội phục lộc á rồi ấy ở chợ đây nơi nơi ti công ẹt lăng bật tên nội bay sờ lăng á như dự án dương nắng cao sập hệ rồi nè tra bật chơi chân sờ đọc á sập tại prapra sự ba đằng chun sa thiên nè tầng ngò Ồ, tí kia nó chứ bà mẹ nè ăn bò miên à đâu ok từ bò ngót chả từ nè từ như sờ lên á mẹ đấy thì lấy nó nghe từ mơ dương ai chui ban trong cái cây phải sàn ca sẽ bán được chun nóng tí còn dương nữa lỡ ta ta bây giờ vậy không này từ từ nè vâng đây một cái anh thực ăn từ ជម្រាបសួរបងជម្រាបសួរបងសូមសំខាន់ពេលវេលាបងខ្លះណាបាទអីទេបងពួកឯងខ្ញុំឃើញបងធ្វើដំណើរតាមសេវាកម្មឡានក្រុងនៅទីក្រុងភ្នំពេញយើងនេះតើបងគិតមិនខ្លាចចំពោះសេវាកម្មមួយនេះបងខ្ញុំយល់ថាជាការល្អសម្រាប់ប្រទេសយើងដែលយើងគិតថាសេវាឡានក្រុងនេះវាមិនមានយូរទេតែមានដែរហើយវាអាចស្រួលទៅដល់ជីជួនរបស់យើងក្នុងការធ្វើដំណើរទៅវិញទៅមកអញ្ចឹងណាមានអីអូនល្អតាសេវាកម្មសេវាកម្មវាគឺមានតម្លៃថោកហើយយើងអាចទ
ពីប្រើពេលវេលាជុំជុំគាត់ថាចំពោះសេវាកម្មឡានក្រុងនៅក្នុងរាជធានីភ្នំពេញហ្នឹងល្អព្រោះជួយកាត់បន្ថយការចំណាយសម្រាប់សិស្សព្រោះខ្ញុំជាសិស្សរៀនបាទល្អល្អតែបងអាចប្រែហើយជាអាចជិះបានហើយជាអាចជិះបានឡានក្រុងរៀងយូរបន្តិចរៀងយូរតែធំហ្នឹងចាតែលោកគ្រូគាត់ថាបើសិនជាមានការបន្ថែមឡានក្រុងប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់ធ្វើដំណើរដែរទេលោកគ្រូវាអត់ទាន់គ្រប់គ្រាន់ទេចង់ឲ្យមានសេវាឡានក្រុងមានការច្រើនហើយចង់ឲ្យមានថាមានតែផ្លូវមួយសម្រាប់អាឡាងក្រុងយើងគឺផ្សេងកន្លែងកុំឲ្យចម្រោះជាមួយអាផ្សេងអញ្ចឹងវាមានការយួរខ្ញុំយល់ថាជាការល្អខ្ញុំគិតថាបើសិនមានអាឡាងក្រុងហើយជាតែ 5-10 ទៅ 20 ទៅទៀតសម្រាប់ចិត្តខ្ញុំក៏ខ្ញុំគិតថាចង់ឲ្យមានការបន្ថែមបន្ថែមទៀតតិចទៀតព្រោះមានឡានក្រុងធ្វើដំណើរលើផ្លូវហ្នឹងអត់ផ្ទះផ្លូវហើយជាយើងអាចជិះបានប្រហែលជាអាចគ្រប់គ្រាន់អូនតែបើថែមអាចថែមបានទៀតក៏ល្អដែរហ្នឹងគាត់ថាល្អកាត់ខោចុះចរាចរណ៍ទៀតចង់សួរថាបងធ្លាប់ជិះឡានក្រុងក្នុងទីក្រុងភ្នំពេញអញ្ចឹងទេខ្ញុំអត់ធ្លាប់ផងអើអត់ធ្លាប់ទេអញ្ចឹងខ្លះឡានក្រុងវាមើលទៅពិបាកទៅយើងយឺនអញ្ចឹងស្ទះផ្លូវហ្នឹងស្ទះផ្លូវទេចាពេលនេះពួកយើងកំពុងស្ថិតនៅក្រសួងបរិស្ថានជាទីដែលពួកយើងនឹងជួបជាមួយលោកចែមគុងលោកជាអ្នកខាងជំនាញការអន្តរជាតិមកពីអង្គការ GGGI ហើយជាអ្នកធ្វើការអភិវឌ្ឍផ្នែកដឹកជញ្ជូនសាធារណៈនៅភ្នំពេញបច្ចុប្បន្ននៅរាជធានីភ្នំពេញរបស់យើងនឹងគឺមានរថក្រុងមានចំនួន3ខ្សែដែលរត់នៅក្នុងរាជធានីភ្នំពេញរបស់យើងហើយចំនួនឡានក្រុងនឹងគឺមានចំនួន50គ្រឿងហើយបើជារៀងរាល់ថ្ងៃនឹងសង្កេតឃើញថាមានប្រជាជនយើងដែលប្រើប្រាស់ឡានក្រុងមានប្រហែលជា 7,000 នាក់តើបងគិតថាតួលេខហ្នឹងមិនដែរបងបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងបងដូចជាប្រទេសថៃឡាវឬក៏វៀតណាមអីចឹងបង The number of bus line ខ្សែផ្លូវរត់របស់ឡានក្រុងនិងអ្នកដំណើរមានចំនួនទៀបខ្លាំងបើប្រៀបធៀបជាមួយនឹងទីក្រុងជិតខាងធំៗដូចជាទីក្រុងបាងកកជាដើមស្ថិតិនេះមានលក្ខណៈប្រហាក់ប្រហែលជាមួយនឹងស្ថិតិរបស់ទីក្រុងវៀងចន្ទប្រទេសឡាវប៉ុន្តែបើនិយាយទៅវៀងចន្ទមានប្រជាជនតិចជាងពោលគឺមានប្រជាជនរស់នៅតែ1លានអ្នកប៉ុណ្ណោះមកប្រៀបធៀបជាមួយនឹងភ្នំពេញដែលមានប្រជាជនរស់នៅប្រហែលជា2លាននាក់អញ្ចឹងតើលោកមានផែនការយ៉ាងដូចម្តេចក្នុងការដាក់ឲ្យអនុវត្តសេវាដឹកជញ្ជូនជាសាធារណៈក្នុងទីក្រុងភ្នំពេញយើងត្រូវកែប្រែគោលនយោបាយដឹកជញ្ជូនពីការគ្រប់គ្រងរបស់ឯកជននោះឲ្យទៅជាការគ្រប់គ្រងរបស់រដ្ឋយើងត្រូវផ្ដល់បដិខាបន្ថែមមួយចំនួនដូចជាខ្សែផ្លូវដឹកមុខសម្រាប់តែរថយន្តក្រុងដូច្នេះពួកគេអាចធ្វើដំណើរបានលឿនជាងមុនការលើកទឹកចិត្តផ្នែករ៉ៃវត្ថុនោះក៏អាចជួយបង្កើនឲ្យមានការប្រើប្រាស់សេវាដឹកជញ្ជូនសាធារណៈនឹងច្រើនជាងមុនផងដែរចឹងតើលោកផ្ដោតសំខាន់យ៉ាងដូចម្តេចដែរចំពោះទៅលើសេវាកម្មដឹកជញ្ជូនបៃតងនឹងបាទ We need to reduce the យើងត្រូវកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ពីគ្រប់ផ្នែកនៃសេដ្ឋកិច្ចផ្នែកដឹកជញ្ជូនគឺជាប្រភពមួយដ៏ធំក្នុងការបញ្ចេញឧស្ម័នដូច្នេះការកែសម្រួលសេវាដឹកជញ្ជូនសាធារណៈអាចកាត់បន្ថយបញ្ហាប្រែប្រួលអាកាសធាតុហើយយើងក៏អាចជួយសម្រួលដល់ជនក្រីក្រឬជនពិការឲ្យមានលទ្ធភាពនិងភាពងាយស្រួលក្នុងការប្រើប្រាស់វាផងដែរតើលោកមានវិធីសាស្ត្រយ៉ាងណាដើម្បីបញ្ចុះបញ្ចូលប្រជាជនរបស់យើងនឹងដើម្បីពួកគាត់យល់ឃើញថាការប្រើប្រាស់សេវាដឹកជញ្ជូនសាធារណៈវាល្អចំពោះបរិស្ថានជាជាងដែលសពថ្ងៃនេះយើងប្រើប្រាស់ម៉ូតូឬក៏ឡានអីចឹងណាI think what is the more important រឿងសំខាន់បំផុតនោះគឺយើងត្រូវឲ្យប្រកាសថាប្រជាពលរដ្ឋយើងបានជ្រលជ្រាបពីការប្រើប្រាស់សេវាកម្មដឹកជញ្ជូនសាធារណៈថាមានភាពងាយស្រួលជាងមុនសុវត្ថិភាពជាងនិងលឿនជាងរដ្ឋាភិបាលគួរដាក់ខ្សែផ្លូវឬរថយន្តក្រុងឲ្យបានច្រើនដែលមានតម្លៃថោកសមរម្យស្អាតមានអនាម័យនិងលឿនបើសិនបើយើងអាចអនុវត្តគោលនយោបាយនេះបានប្រជាពលរដ្ឋជាច្រើននឹងងាកមកប្រើប្រាស់រថយន្តក្រុងហើយចុងក្រោយទង្វើនេះអាចជួយការពារបរិស្ថានយើងបានចា៎អូខេអរគុណច្រើនអរគុណច្រើន Thank you very much ចា៎ជម្រាបលាអូពីរនាក់មកនេះតិចមែននេះនេះមកនេះនេះឲ្យមើលនេះពេលអ្នកទាំងពីរនៅពួកខ្ញុំពីរនាក់បានស្វែងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយកាត់បន្ថយការប្រើប្រាស់ម៉ូតូឬក៏រថយន្តនៅក្នុងប្រទេសកម្ពុជារបស់យើងហើយបានអីខ្លះហើយនេះនេះស៊ូមកនេះនេះគឺជាឡានក្រុងដឹកសិស្សសាលាទៅអាមេរិកណាដល់ពីឃើញទេឡានក្រុងហ្នឹងកាលពីមុនវាដំណើរការទៅដោយប្រព័ន្ធប្រេងឥន្ធនៈប៉ុន្តែឥឡូវឈប់ហើយចុះបើឈប់ប្រើប្រេងឥន្ធនៈប្រើអីវិញចុះឥឡូវគឺគេប្រើទៅដោយប្រព័ន្ធអគ្គិសនីតែម្ដងហ្នឹងមូលហេតុនេះបានជាគេប្រើប្រព័ន្ធអគ្គិសនីឯងគឺដោយសារអត់មានផ្សែងពុលអត់បំពុលបរិស្ថានហើយឡានក្រុងហ្នឹងគឺដឹកសិស្សសាលាបានច្រើនហើយកាត់បន្ថយការកកស្ទះចរាចរណ៍និងគ្រោះថ្នាក់ចរាចរណ៍ទៀតហ៎ហើយនេះនៅមួយនេះនៅក្នុងប្រទេសចិននិយាយពីឡានអញ្ចឹងនៅប្រទេសចិននៅខេត្តហាន់ជូគេមានរថយន្តសម្រាប់ជួលច
chăng vì sư là dương trong tân nam mà máu được cả lá máu được và giờ pe du chứ nhà chùa bàn ní cứ việc là ở thòng thang vì ai cho rùm cắt mà thoi cà pra pra dương chụp điệp toạc ruột bao dương chăng cả đôi chỉ cho rùm cắt mà thoi cà sẹt chả ra cho đây nghe sư là hay mùi tiệt ở nè sẽ ba cam ở con chùa con xa thiên nạn nơi ở thì còn ở Stockholm á pe dương tật đa lên xa ấy nhưng mà bà dùng tàu tới dương chốt rồi làng trong mất cái dương ai chùa con đang chỉ chụp mình xa bà này chứ bọn bạn đang ham cái lụa con nữa tình bị bắt anh cái tục chua ra chưa nghe ấy tôi đang thiết pe là dương chua con giờ tôi chỉ là một tí kế cái điệp trong màn ló này nè cái miền plau kia muốn sản phẩm con chi thêm đồng chân con có chi tam lan con có mất mà tô xấy làm xấy nghi đừng miền cô thận già chó ôi chồng ai sọc dương miền chân na đó này chồng được tài khoe đó nghe phần tay nhưng cái thay ai đừng step của dương bay chạy plau chỉ tràn chân hai miền thiết dương thêm làn crong phong ó plau gặp bông tự tui phong rồi ấy ba chập bón nước lan crong và nước step và nắng cho tôi rom thêm tiền Nghĩa dù như ở Lan Krong nơi tây chân đã phí cọp hơi nhé. Nâng ngay dùng khơi nhục phiếp nên nó không bỏ mẹ bảo tây chân, mẹ này. Nâng ngay, nơi tây chân cứ kê cặp bông tay riêng trong cầm rộng thơm mây muối đại kê nông bóng phẹt nơi rôn dân Krong bạp địa đại cho phơi cho ra chó nơi lơ plơ đại lan rồi cầm tô đại cặp bông tay cho ra chó nâng thẳng nông. Lọ, bần tay em cất thê cầm chia dân thu hợp ca tí đầy vụ ấy làm dương về nhì nhảy á nè anh đi được sao play kia tình lý mong anh thằng chân co mà dạng bàn tay nhưng chưa tham mà sân chỉ dương từng ao khnhi cho rùm đừng bên chân tiện được không cài cài prá và gặp chỉ mình bị thì bữa nay gì thử lấy từng ao khnhi là bây ở cùng ở chung ngon tiện tôn cho mình làm cái đông này nhưng mình bị đau em mừng mời từng ao khnhi ការពិតវាជាកត្តាដែលអាជ្ញាធរដាក់បន្ថែមនៅសេវាកម្មដឹកជញ្ជូនសាធារណៈនៅក្នុងទីក្រុងប៉ុន្តែវាក៏ជាទំនួលខុសត្រូវរបស់ពួកយើងក៏ដូចជាប្រជាប្រដ្ឋទាំងអស់ក្នុងការប្រើប្រាស់សេវាកម្មនេះនៅពេលដែលសេវាកម្មនេះមានហើយពួកយើងក៏គួរតែផ្លាស់ប្ដូរមធ្យោបាយធ្វើដំណើរផ្ទាល់ខ្លួនផងដែរពាក់បន្ទាប់ពួកយើងនឹងបង្ហាញទស្សនិកជនអំពីអេកូទេសចរគ្រប់គ្នាប្រាថ្នាបរិស្ថានស្អាតតែមានរឿងខ្លះដែលយើងមិនអាចមើលរំលងបាននោះគឺការចេះរៀបចំឲ្យជុំវិញខ្លួនមានខ្យល់អាកាសល្អបរិសុទ្ធបរិស្ថានល្អស្អាតមានអនាម័យសម្រាប់គឺមនុស្សជាអ្នកបង្កើតខ្ញុំចូលរួមកាត់បន្ថយសម្រាមដោយការប្រើប្រាស់របស់ដែលអាចប្រើបានជាប្រចាំនិងជៀសវាងប្រថង់ប្លាស្ទិកខ្ញុំមានថង់របស់ខ្ញុំហើយចាអរគុណមីងយើងគួរកាត់បន្ថយថង់ប្លាស្ទិកទាំងអស់គ្នាអូហូពិតមែនហើយទីដែលខ្ញុំប្រាថ្នាគឺទីណាដែលគ្មានសំរាមចូលរួមប្រថុងបរិស្ថានទាំងអស់គ្នាដើម្បីកាត់បន្ថយសំរាមក្នុងប្រទេសយើងสัตว์กงกรูอ่ะอ๋ออ๋อยังจังบองนั่นน่ะออสเตรเลียประหายจะบ้านเมื่อสัตว์กงกรูได้เนาะประหายแล้วยังก็ถ้ากอดบ้านเมื่อไหร่บอกกอดตะเลงเนี่ยหนังสับไปอ๋อเนี่ยบองนั่นนะแค่ไปดอไม่ใส่แม่ไหมมาเมื่อตอนนี้มั้ยសួស្តីទាំងអស់គ្នាឥឡូវនេះបងកំពុងតែនៅក្រៅក្រុងនិយាយទៅពី Melbourne មកប្រហែលជាជិះ1ម៉ោងតាមឡានណាហើយនេះគឺជាសួនឧទ្យានជាតិមួយដែលមានឈ្មោះថា DjNana Range ហើយនៅទីនេះគឺជាសួនឧទ្យានជាតិធំមែនទែនមានដើមឈើក៏ច្រើនមានសត្វនឹងក៏ច្រើនប្រភេទដែរនៅទីនេះបងក៏ដូចជាប្រជាពលរដ្ឋនៅអូស្ត្រាលីភាគច្រើនហ្នឹងគឺតែងតែធ្វើការកក់នៅកន្លែងស្នាក់នៅមួយដែលគេហៅថា Eco Lodge ឬប្រើជាភាសាខ្មែរថាជាផ្ទះសំណាក់ដែលមានផលវិជ្ជមានដល់បរិស្ថានតាមរយៈការដែលធ្វើជាប្រភេទដបូផ្ទះដែលអាចមានពន្លឺព្រះអាទិត្យចូលគ្រប់គ្រាន់និងមានការតាំងលម្អជាសួនផ្កាឬក៏មានដើមឈើជាច្រើននៅជុំវិញនោះផងដែរហើយនៅទីនេះបងនឹងព្យាយាមស្វែងរកមើលឃើញលោកឃើញសត្វកង់គូរូអូយេតើមើលតើបងនរណាក៏សប្បាយទេណោះនៅប្រទេសអូស្ត្រាលីគឺគេមានសត្វកង់គូរូតំណាងឲ្យប្រទេសគេហើយនៅប្រទេសកម្ពុជាយើងក៏មានសត្វតំណាងឲ្យដូចគ្នាដែរសត្វអីគេគឺសត្វតយ៉ងយាក់ដែលស្គាល់អត់អូធ្លាប់លឺដែរតាតាមមកដឹងមានតំបន់មួយគេអភិវឌ្ឍតំបន់នោះទៅជាតំបន់អេកូទេសចរនៅណាបងនៅខេត្តព្រះវិហារទៅអូឆ្ងាយដ
Đa Phi. Ba. Trong đá lên bè hía, bóng bao tới. Man. Nói bóng bao tới đá lên. Nhìn mê nhìn lên. Nhìn mê ta. Chẳng tạ. Nhưng tớ nó miên càng nghe khá phương đài. Càng nghe khá, càng nghe tính tui ắt bánh hả bọn ơi, bán tích cho đá lên nhấn em à. Ừ, tớ, đó tớ muốn tớ. À, hay, tớ tớ phê nè. À, chứ mà tớ tưởng ơ nó miên là cái mơ cả lấy nè. Tớ chẳng tớ. Chẳng tớ đá nè, càng nghe mà còn nó clear á. Tớ nè, chẳng nè. បាទទស្សនិកជនអរគ្នាឥឡូវនេះខ្ញុំទាំង2នាក់កំពុងតែឈរនៅលើទឹកដីខេត្តព្រះវិហារបាទហើយយើងមកទីនេះគឺដើម្បីធ្វើទេសចរព្រោះយើងដឹងហើយថានៅទីនេះគឺមានតំបន់ព្រៃឈើស្អាតស្អាតឈរមានដើមឈើពេលយើងមើលទៅវាលខៀវបាច់កតុយភ្នែកហ្មងហើយភ្នំក៏ព័ទ្ធជុំវិញទៀតបាទបណ្ដាកំពលិចអត់ដាហ្វីបាទបងយើងមកទីនេះគឺមិនមែនទៅទេសចរម្យ៉ាងទេគឺយើងមានការងារខ្លះត្រូវធ្វើផងបាទយើងមានការងារត្រូវធ្វើតែក្បាច់ខាតពេលថាមកទេសចរហ្មងទៅហើយទីទៀតនេះគឺយើងទៅតំបន់អេកូទេសចរមួយដើម្បីសិក្សាស្វែងយល់បន្ថែមអំពីជីវៈចម្រុះនៅទីនោះហ្នឹងហើយហើយពួកខ្ញុំទាំងពីរនឹងបង្ហាញលម្អិតអំពីជីវៈចម្រុះនិងកម្ពុជាឡឡជាច្រើននៅតំបន់នោះបាទតោះជិះអូខេទៅអ្នកគ្នាបាទឥឡូវនេះពួកយើងកំពុងតែស្ថិតនៅភូមិស្មាត់ប៉ៃខុំព្រីធំស្រុកចងសានខេត្តព្រះវិហារបាទតំបន់នេះគឺជាតំបន់ដែលល្អមែនទែនសម្រាប់ជីវៈចម្រុះហើយម្យ៉ាងមួយទៀតសត្វស្លាបទឹកមួយចំនួនដែលកម្រនៅលើពិភពលោករបស់យើងនេះគឺមាននៅទីនេះបាទគឺដូចសត្វត្រយងយក្សបងហ្នឹងហើយសត្វត្រយងយក្សគឺជាសត្វស្លាបអត្តសញ្ញាណរបស់ខ្មែរយើងហ្នឹងហើយហើយទៅទៅនឹងទៀតគឺមានអ្នកខ្លោមើលសត្វស្លាបនិងអ្នកធម្មជាតិវិទូពួកគាត់មកពីគ្រប់ទិសទីទាំងអស់ដើម្បីមកចាំមើលសត្វស្លាបនៅទីហ្នឹងហ្នឹងហើយមូលហេតុហ្នឹងហើយទើបបានជាធ្វើឲ្យតំបន់ហ្នឹងគឺមានសក្តានុពលភាពមួយដ៏ល្អវិសាលសម្រាប់វិស័យទេសចរហើយប្រហែលឆ្នាំចុងក្រោយនេះសមាគមនៅទីនេះគាត់បានសម្រេចចិត្តអនុវត្តនៅគម្រោងអេកូទេសចរហើយគម្រោងហ្នឹងគឺវាស្ថិតនៅការគ្រប់គ្រងពីអង្គការក្រៅរដ្ឋាភិបាលដែលមានឈ្មោះថា WCF បាទ WCF អញ្ចឹងបងតាមអ្នកភូមិគាត់ប្រាប់មិញថាយើងត្រូវដើរឆ្លងកាត់ព្រៃនេះវាលមួយទៀតហើយមានព្រៃមួយទៀតយើងនឹងឃើញទេសនាទេសចរបែបធម្មជាតិខ្មាត់ប៉ៃហ្នឹងហើយអញ្ចឹងតាមហ្នឹងឯងបាទតោះតោះនេះអូតោះនេះតោះទស្សនៈទេសចរធម្មជាតិស្មាតប៉ោយទៅហ្នឹងហ្នឹងតោះអូណូអូនោះនេះហ្វីនោះតោះបាទនេះសួរសួរបងអើពួកខ្ញុំមកពីកម្មវិធីវិស្លាបៃឋានស្អាតចង់សួររបស់ខ្លះខ្លះតាក់ទងពីតំបន់ស្មាតប៉ោយហ្នឹងបងបាទសុំចេញកុយសិនបាទបងនិយាយអញ្ចឹងចំពោះផ្ទះស្នាក់នៅទីនេះតើក្នុងមួយខែមានភ្ញៀវទេសចរគាត់មកស្នាក់នៅបានប្រហែលជាប្រមាណអ្នកដែរទេបងបាទជាមធ្យមភាគក្នុងមួយខែមានភ្ញៀវទេសចរប្រមាណជា40នាក់ច្រើនបាទបងអញ្ចឹងបងតើនៅទីនេះមានហេតុផលអីដែលអាចតាក់ទាញបងប្អូនយើងឲ្យមកទស្សនាលេងនៅតំបន់ខ្មាត់ប៉ៃហ្នឹងតើបងដោយសារតែតំបន់នេះវានៅសេសសល់ព្រៃរបស់នឹងច្រើនជាងគេមិនមែនតែសម្រាប់ស្រុកខ្មែរយើងមួយគឺមកក្នុងដូចចិនតមូលបើទាំងថៃផងអត់មានទាំងដងបាទហើយម្យ៉ាងទៀតគឺដោយសារតែតំបន់នេះវាមានសត្វកម្រសម្រាប់ពិភពលោកហ្នឹងពីរប្រភេទទី1គឺសត្វត្យងចង្កំកសបាទហើយទី2គឺសត្វអូវលើកដែលជាសត្វតំណាងឲ្យប្រទេសកម្ពុជាយើងបាទចុះបងនៅពេលដែលភ្ញៀវទេសចរគាត់មកស្នាក់នៅផ្ទះនៅតំបន់នេះតើបងមានសកម្មភាពឬក៏កម្មវិធីអីសម្រាប់ពួកគាត់ដើម្បីពួកគាត់សប្បាយរីករាយអីអញ្ចឹងបងបាទមានសកម្មភាពច្រើនមើលភូមិមើលអីហើយចូលរួមធ្វើការជាមួយប្រជាជនអញ្ចឹងប៉ុន្តែសម្រាប់ភ្ញៀវបរទេសដែលគេមកស្នាក់នៅនេះភាគច្រើនសកម្មភាពពីចូលចិត្តហ្នឹងគឺសកម្មភាពមើលសត្វស្លាបដូចក្នុងរូបនេះបានផ្ហាយហ្នឹងសកម្មភាពអញ្ចឹងបាទហើយនេះជាប្រភេទព្រៃរបស់ហ្នឹងដែលនៅដូចខ្ញុំនិយាយមិញហ្នឹងបាទហើយនោះដូចជាខាងរូបនោះដូចគ្នាដែរអញ្ចឹងខ្ញុំបរទេសគាត់មកមើលសត្វតាមរបៀបហ្នឹងបាទបាទ
អូខេបងចឹងបងអាចជួយពីអឹមទៅមើលសត្វតយ៉ងយ៉ាក់និងតយ៉ងចកំកសហ្នឹងបានបានថាប៉ុន្តែអាត្មានឹងវាអត់ទាន់មកទេដល់ងាកតិចបានវាវិលចូលទៅនំចាំខ្ញុំឲ្យក្រុមការងារគាត់ជួយទៅមើលណែបើនិយាយចឹងអត់ទាន់ដល់ពេលណាឥឡូវខ្ញុំពីអ្នកសុំមកដើរមើលទេសភាពនៅចិត្តនេះនឹងទៅមើលបន្ទប់ស្នាក់ហ្នឹងណាបងណាបាទបាទនឹងឲ្យចាំខ្ញុំឲ្យក្រុមការងារគាត់ជួយជួយដើរមើលបាទអូខេបងអរគុណបងអរគុណបាទអរគុណអ្នកសួរបងអ្នកសួរបងបាទហើយបងខ្ញុំចង់សួរបងនៅនេះមានបន្ទប់ប៉ុន្មានដែរបងនៅទេសចរយើងនៅទីនេះយើងមានបន្ទប់10យើងបើកនៅទីនេះហើយនៅខាងនេះមាន2ផ្ទះហើយនៅខាងនេះយើងមាន3ផ្ទះហើយនៅក្នុងបន្ទប់មួយមួយហ្នឹងយើងមានក្រែ2នៅក្នុងហ្នឹងបាទហើយក្នុងផ្ទះមួយហ្នឹងមាន2បន្ទប់អញ្ចឹងវាស្មើនឹង4ក្រែនៅទីនេះអូនិយាយទៅរកឲ្យដូចគ្នាទាំងអស់បាទបាទបងអញ្ចឹងចំពោះអគិសនីទៅបងបានមកពីណាយកមកប្រើប្រាស់ដែរបងព្រោះយើងនៅតំបន់ព្រៃអញ្ចឹងបាទពាក់ព័ន្ធនឹងអគិសនីយើងប្រើប្រព័ន្ធសូឡាប្រើប្រព័ន្ធពន្លឺព្រះអាទិត្យបាទប្រើប្រាស់ដើម្បីពន្លឺនៅទីនេះទាំងទាំងហៅទៅទីនេះហ្នឹងបាទបាទបងចុះបងចំពោះទឹកប្រើប្រាស់ហ្នឹងបានមកពីណាវិញបងទឹកប្រើប្រាស់យើងប្រើទឹកម្ដងហើយនៅទីនោះហើយដែលយើងមានស្តែនមួយដែលនៅក្នុងនោះហ្នឹងនៅខាងក្រៅទេសនាហ្នឹងយើងឃើញបានយើងយកប្រើទឹកម្ដងយើងបុកទៅខាងក្រោមហ្នឹងហើយទឹកមួយផ្នែកទៀតយើងប្រើសម្រាប់ប្រើទឹកភ្លៀងគណៈកម្មការសហគមន៍តំបន់ការពារធម្មជាតិ CPA បាទគាត់គ្រប់គ្រងរាល់សកម្មភាពទាំងអស់ដែលតាក់ទងទៅនឹងទេសចរហើយពួកគាត់តែងតែប្រជុំជាប្រចាំដែលតាក់ព័ន្ធទៅនឹងទេសំណាក់ទេសចរបែបធម្មជាតិផ្នែកបាយនេះក៏ដូចជាតំបន់ទេសចរផ្សេងផ្សេងនៅកន្លែងនេះដែរនៅពេលដែលយើងចុះទៅធ្វើការមួយមួយតាមក្រមហ្នឹងគឺយើងត្រូវទៅទទួលប្រាក់ឧបត្ថម្ភណាទៅតាមថ្ងៃទៅតាមពេលវេលាដែលយើងចុះធ្វើហ្នឹងហើយមួយទៀតសម្រាប់ក្រមផ្សេងទៀតដូចជាក្រមលក់ដូរក៏អញ្ចឹងដែរគាត់ត្រូវតែធ្វើម៉េចឲ្យមានភេទជ្ជៈហើយត្រូវដាក់ទឹកកកហ្នឹងឲ្យត្រជាក់រហូតក្រុមការងារយើងយល់ទេក្រុមមួយមួយហ្នឹងបានយល់ទេបើយល់សូមផ្ទះដៃមួយទាំងអស់គ្នាបងចំពោះអង្គមកជុំឯហ្នឹងតើបងធ្វើសេចក្តីសម្រេចចិត្តទៅលើបញ្ហាអ្វីខ្លះទៅបងយើងបានការពិគ្រោះមិញដែលយើងបានប្រជុំជាមួយក្រុមការងារហ្នឹងយើងបានជជែកគ្នាទៅលើ3ចំណុចធំធំចំណុចទី1យើងបានជជែកគ្នាទៅតើកិច្ចប្រឹងប្រែងចំណុចទី2យើងបានជជែកទៅតាមសេវាកម្មទេសចរនេះហើយទី3យើងតទៅនឹងវិភាគទានតើបងប្រកាសនេះថាទេសចរគឺវាពិតជាផ្ដល់ផលប្រយោជន៍ទៅដល់សមាជិកនៅក្នុងសហគមន៍របស់យើងហ្នឹងបងបាទជាការពិតណាស់ដោយសារគម្រោងទេសចរនេះជាគម្រោងមួយសំខាន់ដែលអាចជួយដល់សហគមន៍កាលពីមុនគាត់ទៅព្រៃទៅអីទៅទៅបោបាញ់សัตว์បោអីចឹងទៅកាប់ព្រៃឈើប៉ុន្តែឥឡូវក្រោយពីយើងបានបង្កើតទេសចរមកណាអញ្ចឹងប្រជាពលរដ្ឋគាត់បែរមកចូលរួមការងារទេសចរហ្នឹងចុះបងមានគម្រោងនឹងធ្វើអភិវឌ្ឍអេកូទេសចរនៅតំបន់នេះយើងមានគម្រោងហើយពីមួយឆ្នាំទៅមួយឆ្នាំយើងតែងតែធ្វើការអភិវឌ្ឍជាបន្តបន្ទាប់នៅឆ្នាំបន្ទាប់នេះយើងចង់ពង្រីកទៅទាំងហេដ្ឋារចនាសម្ព័ន្ធនៅជុំវិញទស្សនៈយើងនឹងអាចតែឆ្នៃកែឆ្នៃប្រឌិតធ្វើដាំផ្កាដាំអីចឹងទៅហើយមានការបរិយទស្សនៈថែមទៀតដោយសារចំនួនភ្នៀវនឹងវាកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំណាអញ្ចឹងបើសិនជាយើងអត់បរិយទេអញ្ចឹងប្រហែលជាមិនអាចនេះអញ្ចឹងត្រូវការបរិយបាទអញ្ចឹងបងធ្លាប់ដែរមានភ្នៀវគាត់មកគេលើសចំនួនដែរបងបាទមានឆ្នាំខ្លះខ្វះបន្ទប់ដែរដោយសារភ្នៀវមកលើសពីចំនួនណាអរគុណច្រើនបងបាទអរគុណបាទជំរាបលាបងបាទជំរាបលាបាទโอเคឥឡូវនេះពួកយើងកំពុងតែទៅមើលសត្វស្លាប់ហើយបើជួបសត្វតយ៉ងយ៉ាក់ឬក៏សត្វតយ៉ងយកំកសគឺកាន់តែល្អហ្មងហ្នឹងណាតាទៅមើលតាYeah.
Bà nói phê anh ấy sát ấy. Anh ấy sát thì chọn cho con có sao? À, chắc mình có với sao? Này ngày. Ờ, Su, bố đàm. Nè, sát thì chọn chị ạ. Đây thì sát đầm nàng là tiết chết chương nó. Đây bằng phê anh dưỡng môn phê tư nữa nghe. Ừ, nâng ấy. Ồ, anh ấy có sao? Hai thọt được bàn mà tiệt này, cái này thọt đúng nữa. Bộ nhầm này thọt nhẹp, nhầy này từng pi nữa nghe. Mình chứ là này thọt mà em. Nâng ấy, tôi bắt mình chọn đi ta, thì có bông thọt lạc ra nữa. Hay bởi sân thì dương trong từ mơ rồi có châu rung cả phía sân nâng á. Dương ai tự đồng bọn thứ bài, nợ khai bởi vì hiệu bàn. Hay bởi dương tự lên dương ai sẵn nâng nâng mà giúp giúp của bạn này. Rồi nó thì nó cứ miệng kết sẵn ok. Mới tiếp bởi chìa bởi nâng cứ bộ quạt xoa cùng phía nhóm mất á. Hay dù bởi thá ru rê đẹp đẹp mà. Thôi, đập bên lưu chẳng được chóng tới nè. Hay mình lưu bóng phép giấy tệ tôn cho mùi nông tiết nào. Cho ta lại xe lại thân ôi kết mình lại. Ai ở nông lại nó cứ xong rôm dương ai được tôi vô bàn. Ở thật lại. Ờ, đập phì. Bác. Dương, cả trao ọc cùng đó là ông cả. Đập dù sẽ, đại bàn được tôi nửa riêng trong cả phía dương. Xuất sân lịch chốn, nửa viện cả nói. Dương nửa lương dương bà nhà tật mốt này gì. Nhóm sẽ lãnh ba tuột. Viết riêng đâu chi chỉ vật rộng bóc nhóm. Tại chỉ vật dân rụi ban chỉ mùi nâng phạm thàn chung vừng. Ê ôn! Vì bất chí xâm khăn nà, đại dư mà nẹ trời tái châu ruông thay đặt xa nà mai phạm thàn. Nhóm sạp bài chật, đại khuyên khmây khmây sạp lãnh bà tuột đối khi nhóm. Thay gọc căn tay sạp bài chật, bê đại phụ kê chê sạp lãnh nâng thay đặt xa nà mai phạm thàn ban lò. Ní, cứ chìa vây đặc nhóm thành tay phạm thàn. ហើយបងចង់ទីអារម្មណ៍ហ្នឹងគឺវាជាបរិបទនៅអូស្ត្រាលីនេះណាបងបានជាប្រាក់គេថាងនៅប្រទេសកម្ពុជាមានប្រជាពលរដ្ឋប្រមាណ 3.9 លានអ្នកឯណោះដែលមិនមានទឹកស្អាតប្រើប្រាស់ពួកគេមានការភ្ញាក់ផ្អើលខ្លាំងមែនទែន ហើយនៅកម្ពុជាយើងកឹកមើលទៅនៅក្នុងមួយឆ្នាំមួយឆ្នាំបើតាមទួលលេខគឺមានកុមារជាង380000នាក់ដែលបានស្លាប់ដោយសារតែជំងឺរាករូសដែលបណ្ដាលមកពីទឹកមិនមានគុណភាពស្អាតឬក៏អាហារដែលកង្វះអនាម័យជាដើមសម្រាប់ការគ្រប់គ្រងគុណភាពទឹកនៅក្នុងប្រទេសអូស្ត្រាលីនេះគឺមានភាពតឹងរ៉ឹងមែនទែនហើយដោយសារតែការពិនិត្យទៅលើប្រព័ន្ធចែកចាយក៏ដូចជាគុណភាពទឹកនេះហើយដែលធ្វើឲ្យទឹកគេមានគុណភាពខ្ពស់ដល់ថ្នាក់នេះ ហើយបងសង្ឃឹមថានៅកម្ពុជាយើងស្ថានភាពនឹងប្រសើរជាងនេះដែរពីមួយឆ្នាំទៅមួយឆ្នាំយើងអាចយកអូស្ត្រាលីជាគំរូមួយបានណាយើងចង់ទុកស្អាតសុខគេលុយណាអាចផឹកចេញពីក្បាលរបស់មនុស្សបានទៀតហ្នឹងហើយបន្តែយើងទឹកចឹងខ្ញុំមានវីដេអូមួយដែលខ្ញុំបានធៀបទុកដែរអ្នកនរគ្នាចង់មើលទេយេហ្នឹងមើលតាហើយចាំខ្ញុំបញ្ជូនទៅទូទុធំ នៅលើភព 7.5% គឺជាទឹកប្រៃនៅក្នុងមហាសមុទ្រនិង 2.5% គឺទឹកសាប ភាគរយ តិចតួចនៃទឹកសាប អាចឲ្យប្រជាពលរដ្ឋយើងរស់នៅលើផែនដីនេះបាន ទី 1 គឺទឹកនៅលើស្រទាប់ដី ដែលមានតិចតួចបំផុត គឺមានត្រឹមតែ 0.3% ប៉ុណ្ណោះ ទឹកទាំងនោះរួមមានទន្លេនិងបឹងបួ ដូចជាទន្លេមេគង្គ និងទន្លេសាបជាដើម ទី 2 គឺផ្ទាំងទឹកកកនិងទឹកកកនៅតំបន់ពលដែលមានទឹកសាបរហូតទៅដល់ 70% ដែលបានក្លាយទៅជាទឹកកកហើយគួរឲ្យសោកស្ដាយណាស់ដែលទឹកកកនៅក្នុងបរិមាណដ៏ច្រើននេះមិនអាចយកមកប្រើប្រាស់បាន ចុងក្រោយ 30% នៃប្រភពទឹកសាបនៅលើផែនដីគឺបានមកពីទឹកស្រទាប់ក្រោមដី ពេលខ្លះទឹកនោះអាចងាយស្រួលស្វែងរកបាន ហើយត្រូវបានគេយកវាមកប្រើប្រាស់ច្រើនទៀតផង តើទឹកសាបត្រូវបានយកមកប្រើប្រាស់នៅក្នុងរូបភាពបែបណាខ្លះ នៅសតវត្សរ៍ចុងក្រោយនេះតម្រូវការប្រើប្រាស់ទឹកសាបបានកើនឡើង ផ្នែកកសិកម្មត្រូវការប្រើប្រាស់ទឹកសាបប្រហែលជា 70% យើងត្រូវការទឹកដើម្បីយកទៅដាំដំណាំនិងចិញ្ចឹមសត្វផ្នែកឧស្សាហកម្មត្រូវការប្រើប្រាស់ទឹកប្រហែលជា 22%
នេះរួមបញ្ចូលទាំងការផលិតអគ្គិសនីនិងទំនិញទាំងអស់ចុងក្រោយ 8% នៃទឹកសាបគឺសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនៅក្នុងផ្ទះដូចជាចម្អិនអាហារងូតទឹកផឹកទឹកនិងសម្អាតជាដើមដឹងហើយថាប្រជាជន700លាននាក់ហ្នឹងគឺអត់មានទឹកស្អាតប្រើប្រាស់ហេហើយតួលេខនេះគឺស្មើនឹង 10% នៃប្រជាជនទូទាំងពិភពលោកហើយបើតាមខ្ញុំដឹងមកថា 20% នៃកុមារដែលអាយុក្រោម5ឆ្នាំគឺស្លាប់ដោយសារជំងឺកាត់ចាញ់ពីទឹកហ្នឹងឯងមែនអូចា៎បើនិយាយអញ្ចឹងចូលប្រទេសកម្ពុជាយើងវិញនោះនៅប្រទេសកម្ពុជារបស់យើងក៏អត់ល្អដែរបើតាមរបាយការណ៍របស់អង្គការ UNICEF 50% នៃប្រជាជននៅជនបទគឺអត់មានទឹកស្អាតបរិភោគអឺខ្ញុំបានតាក់ទងទៅអង្គការមួយឈ្មោះអង្គការលៀនអេតគឺជាអង្គការរដ្ឋាភិបាលដែលមិនគិតពីប្រាក់កម្រៃទេហើយជាអង្គការដែលគាត់បានដំឡើងនៅប្រព័ន្ធទឹកស្អាតនៅក្នុងភូមិមួយនៅខេត្តព្រៃវែងអញ្ចឹងហើយបានថ្ងៃនេះខ្ញុំចង់ប្របងភ័ក្រទៅជួបពួកគាត់ទាំងអស់គ្នាដើម្បីទៅមើលការបែងចែកទឹកស្អាតនោះមិនដែរអឺមានអីចង់ទៅតាអញ្ចឹងយើងទៅឡើយហ្មងណាតោះអូសុយទឹកបតានេះថាដោយសារតែនៅក្នុងឃុំនេះបានជួបប្រទះជាមួយនឹងបញ្ហាកង្វះទឹកស្អាតប្រើប្រាស់ដូច្នេះហើយបានជាអង្គការលៀនអេតដែលជាអង្គការមួយមិនគិតពីផលកម្រៃទេសហការជាមួយនឹងអង្គការ UNICEF កម្ពុជាបានសម្រេចចិត្តជួយដោះស្រាយធ្វើយ៉ាងណាដើម្បីឲ្យប្រជាជននៅក្នុងឃុំនេះអាចទទួលបាននូវទឹកស្អាតប្រើប្រាស់ដោយពួកគាត់បានធ្វើនៅគម្រោងមួយដែលគេឲ្យឈ្មោះកម្មវិធីនោះថាសហគ្រាសទឹកស្អាតសហគមន៍ល្អតាហ្នឹងហើយឥឡូវយើងនឹងទៅមុខបន្តិចទៀតដើម្បីទៅជួបជាមួយនឹងលោកមេឃុំហើយធ្វើការសាកសួរព័ត៌មានគាត់បន្ថែមទៅជាមួយនឹងគម្រោងនេះចាចាអូជំរាបសួរពុកបាទបាទជំរាបសួរបាទមកគេអង្គុយបាទអញ្ចឹងពួកខ្ញុំពីរនាក់សូមរំខានលោកពូបន្តិចហើយដោយសារតែពួកខ្ញុំមកពីកម្មវិធីវេឆ្លាតបែបឋានស្អាតហើយចង់ជំរាបសួរលោកពូនៅសំណួរមួយចំនួនតកតងជាមួយសកម្មភាពនៅក្នុងឃុំលោកពូផ្ទាល់ណាលោកពូចាអញ្ចឹងដោយសារតែពួកខ្ញុំពីរនាក់បានឮមកថាមានអង្គការលៀនអេតដែលគាត់បានចូលរួមនៅក្នុងការចែករំលែកនៅទឹកស្អាតជូនដល់ឃុំលោកពូអញ្ចឹងខ្ញុំចង់ដឹងថាតើមុនការចូលមកដល់របស់ពួកគាត់ប្រជាប្រដ្ឋនៅក្នុងភូមិគាត់បរិភពទឹកប្រភេទណាហើយរបៀបណាវិញចា៎បាទកន្លងហើយនៅក្នុងឃុំនេះគឺជាតំបន់មួយដែលទឹកលិចចា៎បាទអញ្ចឹងគឺការប្រើប្រាស់ទឹកហ្នឹងគាត់ងាយណាស់គឺទឹកទន្លេបាទហើយរដូវវស្សាហ្នឹងគាត់ទឹកទន្លេដែរក្រោមផ្ទះគាត់ហ្នឹងគឺគ្មានអនាម័យឯងលិចណាអញ្ចឹងគាត់ដងមកយកមកប្រើប្រាស់តែម្ដងអញ្ចឹងមើលគ្រួសារខ្លះទៅយល់បានយល់ដឹងមួយចំនួនទៅអាចយកទៅចំអិនមកទៅចំអិនតែគ្រួសារខ្លះគាត់ដូចថាខ្វះខាតនៃកូនចៅច្រើននេះផងអញ្ចឹងគាត់ញ៉ាំឆៅញ៉ាំឆៅតែម្ដងដងពីរហ្នឹងដាក់ពីងទៅអញ្ចឹងលពូចកដល់ពេលដែលអត់ទាន់មានខាងសហគ្រាសទឹកស្អាតហ្នឹងក៏ចុះមកជួយអញ្ចឹងតើវាមានផលប៉ះពាល់ទៅខ្លះទៅដល់សុខភាពរបស់ពួកគាត់ទាំងអស់គ្នាហ្នឹងលពូបាទកន្លងហើយទាំងចាស់ជរាទាំងកុមារហ្នឹងគឺមានការប៉ះពាល់ព្រោះគាត់ហូបទឹកឆៅពិសេសនៅរដូវវស្សារដូវវស្សាហ្នឹងគឺគាត់ទៅនៅតំបន់ទួលសុខភាពទៀងគាត់ទៅលិចទឹកអញ្ចឹងទាំងមនុស្សទាំងសត្វនៅពេលហ្នឹងគឺគ្មានសោះអនាម័យអញ្ចឹងមករយៈក្រោយនៅពេលគាត់បានទឹកសុទ្ធទឹកស្អាតពីខាងអង្គការមកឃើញថាជីវរតយើងមានសុខភាពល្អឬក៏យ៉ាងម៉េចវិញលោកពូបាទនេះគឺ2014បាទយើងបានអង្គការលៀងអេតបាទគាត់ឧបត្ថម្ភស្ថានីយ៍ទឹកស្អាតជួយស្ថានីយ៍ទឹកស្អាតមកកន្លែងតាក់ទងជាមួយនឹងទីតាំងនៃការដែលគាត់ធ្វើការផលិតហ្នឹងនៅកន្លែងណាដែរលោកពូព្រោះពួកខ្ញុំចង់ទៅជួបគាត់ចាអុយដើរតិចទៅដល់ហើយចាបាទនៅក្នុងនៅខាងមុខតិចបាទនៅខាងមុខបន្តិចហ្នឹងដល់ហើយចឹងអរគុណលោកពូបាទអរគុណលោកពូបាទបាទពូជួយបន្តការងារចាំអរគុណពូបាទតាយេទៀតតើវត្តមិនមែនទេជាសុខគេណាអូខេនេះ
ខ្ញុំមានសាលាខុំហើយនេះគេមានផ្លាកសហគ្រាសទឹកស្អាតថាគុំឃុំពីមិនចៃនឹងហ្នឹងចូលទៅហ្មង Ủa thì chị anh ấy sẽ tạo đám chơi nè. Cái bị ca cái đó ok nó một phẹt anh. បងយសួរចាអត់ជំរាបសួរបងខ្ញុំពីអ្នកមកពីខាងកម្មវិធីវិស្លាតបរិស្ថានស្អាតរបស់ដូចជាខ្ញុំបានតេតតងរបស់បងហើយចាខ្ញុំបានមកតាំងវិស្លាក់មិញហ្នឹងហើយអញ្ចឹងក៏មកខាត់ពេលយូរពួកខ្ញុំចាប់ដើមហ្មងពួកខ្ញុំចង់សួរទៅបងនៅសំណួរខ្លះៗតេតតងជាមួយនឹងគម្រោងរបស់បងដែរតើបងខ្ញុំចង់ឲ្យបងជួយរៀបរាប់អំពីគម្រោងក៏ដូចជាអង្គការលៀនអេតរបស់បងហ្នឹងមកចាបងការលៀនអេតគឺជាអង្គការអន្តរជាតិ dương ở Sway rồi phải chậm nén thế và hãy phải sạc cam bao dương cứ chui từ đó là chia chốn để luôn nói không đồng ban cho nó bắt cây cỏ không thích là gì và thời gian nãy ở khoát từ tua ban tắc xa làm bị phá chia này ra nộp tiền và hãy ông ca dương và cái lái nó không cho nam phi phan và mùi đàn viên ti sạc ca nơi ở tây Singapore và hãy dương dương thư ca nghe chỉ mùi nâng và thà vị ba chỉ mùi nâng ông ca sang cung gì vào đại cu có đôi chi cầm hôn ai cái chân đầm bay ăn vặt cầm rốn từ chui từ đó chân rốn cua thằng luôn hai đấy ban chi ông ca là bong sẽ mày chết chết rồi do tai đầm bon rồi còn hạng cùng đàn nơi tam chung vinh bằng từ lấy sáp nâng từ lấy mình cùng chấm nói chấm khán cứ tha đầm bon để nơi chung vinh bằng từ lấy sáp nâng từ lấy mấy con đấy cứ chia đầm bon phía trái chia đầm bon địch thật hai vị chia chân qua tru nơi không đầm bon nội tràn và chia vị sáp vị chia chân này qua tru nơi không đẹp đại thật và chúng quạt miền cảnh bảy nhà hàng để xem trang đường cà phê đặc sản và đại gia tha phục đặc đại quạt vô mà phá cứ đặc tự lệ chúng đôi dân đăng sáp ấy tha đặc tự lệ cứ vì ấp xa đây hay vì miền này rồi bọn anh chị đọc xong sách bản thiết ông bây giờ cả anh vót nơi ở cầm rong xã kia đặc sản xã cung đi bọn cầm rong xã kia đặc sản xã cung nó cứ dân thuê ca đòi xã ca anh vót chuyển mùi nâng khang cầm đặc sản cung toàn thành đó và chúng cứ khang cầm rốn cứ dương đường sang song thì chỉ sát tham đi chậm rót tắc sát và hai dương bồng bẹt phục quan chậm rót tắc làm bay trở trên việc tắc sát chậm rót hậu và chúng dương bằng cái đại miên tây chia cả nạc cam tika cực rốn và hai đường miên sạc trên làm bay co đại chia sạc cùng tuần này toàn những quạt a cực rốn phải lật đường chạy chạy tắc chun từ đó bị chia chun nâng chậm nói tìm mùi và tìm phí tình tâm nâng nâng cứ dương nâng thuê ca và độc đà quạt ở chế vì đặc biệt cục cồn xả kri này và ở chế vì đặc biệt phản lát nâng thái toam quan chậm phát tắc và làm bay thì nghĩa tha xả cung tu này còn toam cứ quát a phản lát tắc nó cứ phải có đại quân thực hiện và tiện tôn tân nâng vị trí chốn cứ dương miên chọc ập rung sập sai còn ở quảng yul vì nam mai vì cả phản tắc sa và hai dương lũ chun còn nông sản cùng và nông nông đồng lai một phần riết và dân chỉ quạt tinh nơi sản phẩm đi to hay một phần pram rồi riết và dân bà cô quạt tinh nơi để phô chạy chạy để dương bằng cái nơi tam phun những người mùi và chị biết xưa bông bông là chị biết xưa bông thấy cái bông bông ở rạp cái đồng tắc bông chị nè chạy chạy ở bản tỏ ba nhầm cái pe đài là miền ca bản lật nước sạch đẹp này hay là bông dừa hay miền ca prai pro như nào đây? Vì miền ca prai pro còn mang chứng buồn tiếng chỉ về phep tiếng sọc phep nghe sưu sầm ra bông bầu dương là không khum tiếng mu của dương bán chai chai đó tì cái lại tại mà đâu? Bọn như trước ở chỗ pu ca chai chai tức sáng nó từ đó là chưa chuẩn dương còn nó chưa ngay sáng chúng ta bông chai chai tam là biệp nào từ bông? Trong chai chai tam biệp khu dương mình trái hay năng remote mà tàu. Vâng. Vậy chứng cho là bông ngọc bông việt trong tận đây bông. Ba nhóm tới tam phun dương hàng một nưng. Chứng là ói. Bông chứng nhóm từ phía đây xong tới chỉ mới đây ba. Ba miền anh chưa chứng. Chứng hàng khói. Ba bạn. Tóc như láng sao sao. Ôi lần nhóm lần thua. Lần nhóm lần.
nắng tại vì ở hay khi giờ mà đầu bình của anh dương bán tinh vì bốn máu á vì chân dương mình ai bán sao bán này dương giờ mà đầu như chắc là con đấy còn ở việc này ở prao là bình nhất còn ở bọt chào cho người bạn mình bắt một bạn tham thò các bạn lấy những cái tiết vẫn tập bạn tiết mà với nhà hai bạn đây cái này bên đây ban chụp chụp mùi nước cam nghe đại qua để cho bà con tất sản đang hay ở ban chụp mùi nước bông ở vị trí chân tiền này hay ở vị bông tớ đang nghe vị nhận bồ rải á ban chui ở đặc tật đào chai chai nhân tam phùng tam theo chi chân á hay đang chỉ ở chỉ cô dựng sờ vai á hay ở vậy để bộ dưỡng ban hiện trên trong ngày này nhé cứ tất cả miền sản phẩm khăn na sản phẩm ở dụng chịu vật mình nuôi sản năng được cái chuyện được trên hai dân tới cho rùm thay sao lại than tất cả đôi chị prapra tất đòi sản phẩm sầm chay từng ở khnì chứ mình than nó tất cứ miền sản phẩm khăn mình tên đôi khi vậy than đặt lưỡi của mọi đặt tật đúng đấy hay bông cỏ sẽ không phải than được ngày nào mùi á thì cảm chia dưỡng chỉ chuẩn được còn được ban tất sản prapra cục cục khnì nhưng có dừng khâm nay tháng ngày một có dừng ai nhâm tất tranh bị ba đồng này đội bong đàn lá tôi vừa nói ở xử lý đó hay có dừng khâm được kia mấy nè bong đàn lá mới xem mấy bạn bong đàn lá mới bây về liếc bất chỉ lươn mến tên là sao tại pi máu tiết là bong lao dừng hoàn toàn của tây cam chia dừng bên này nơi tí nít bong miền độ sao bị lõ chia chớn hay có riêng ban tràn đại pi càng nia đại đại đầu tận nông phải than bong tây ô xử lý hai bong sẽ khâm than tận lọt tới vĩnh dương đừng chụp nia sao phải đá cái đói nhé bye bye ôi vậy chân nó quạt đó nè nít cơn mau bao nhiêu ta tức này chân đừng ngó kia nó sắp đá cái bong nàng nàng đang tận lọt một mình tụ bài tàu dương vĩnh hai bộ dương đừng lướt giúp thiên đập bát mấy mấy móc bị phía xa chỉ mới kia chụp kia nó sắp đá cái សូមកុំភ្លេចឆែកមើល Facebook របស់យើងខ្ញុំហើយជួយផ្ដល់ជាមតិជាបល់ផង